ក្វីមិនស្បើទុកប្រពន្ធពីរធ្ងន់ជាងករីធ្ងន់ជាងធនរីនារីសាក់មត់រលោក្រមក្រមធ្វើឲ្យខ្ញុំតក់ស្លុតទោះខំប្រឹងប្រែងប្រយុទ្ធក៏មុខអាវុធខ្ញុំលែងមុតទៅហើយអើយកើតចាស់ឈឺរពេទ្យធម្មជាតិពិតជាត្រូវការលុយមែនហើយខំតាំងសិល3000លានឆ្នាំហើយកំណត់នៅតែចាញ់កុំស៊ូទ័រអដែលគិតគិតទៅអន់ណាអគៀងអគៀងអគៀងហើយអគៀងអគៀងអគៀងអឆាប់ឡើងជួយជួយបញ្ញាបែរតែបញ្ញាបញ្ញាបញ្ញាខ្ញុំមើលក្នុងរឿងគេស្កប់សិនអើយអគៀងអើយប្រឹងឡើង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 អើយតែឯងតែមើលកូនឆ្កែអញឯងឲ្យលឿនឡើងមកជួយជួយជួយឲ្យព្រៃអញវើព្រៃឡើងហំពោចឹងអើយជួយសិនអញសិនមកចាក់និយាយប្រាប់ក្រោយតែលោកតាអើជួយជួយឲ្យអង្គុនច្រើនអើយបានហើយបានហើយរឹងបានហើយអើជួយទៀតអាកាំអាកាំម្ដងទៀតម្ដងបាក់អីវើបាក់បាក់បាក់អើអើបាក់បាក់ខំប្រឹងបាក់អើជួយទៀតអានេះអញរកអីទុលមកអានេះអញរកអីទុលអីទុលមានច្រើនមិញលោកតាអើអីក្ដោយអើអើអាកាំអាកាំជួយមែនតើអានេះជួយមែនអូឈឺអានេះវៃអាឈឺមែនទេណាជួយវាបាត់ចឹងលើបាត់ឲ្យជួយចាក់ធ្មេចអេមិនយកទឹកបតក់ភ្នែកអីមកដាក់អញអានេះអូយមិនដែរទេតាងាប់ហើយអានេះអីទៀតតើអើយសាប់មែនហ៎ណាមើលហ្នឹងអើទឹកបតក់ភ្នែកមែនតក់មកដកវាដកឆ្នាំតក់ភ្នែកប៉ុន្តែទឹកទឹកអសិចតាតែគេអានេះតែគេមកជុំដាក់ទឹកអសិចវាកាត់ភ្នែកយកវាដាច់អីអញហើយលឺសួរទឹកទឹកអសិចច្បាស់ចេះអើយឯងយកទឹកអសិចតាអញមិនងាប់ភ្នែកអាចនឹងហើយទេអីយ៉ាងនេះអញលេចអីហើយលេចអីតែថៃក៏ហៅឡងពូអញមើលឆ្កែតែគាត់មើលឆ្កែហៅភ្នែកទេតាមើលឆ្កែពាក់គ្នានេះអីអាចចំណាស់នឹងហើយទៅមើលឆ្កែពាក់គ្នាវាមិនដាច់គាត់មើលមកផ្លែតហៅភ្នែកពូទេអីអញតាំងសិលអាកលេចភ្នែកមកផ្លែតទៅវាឃើញឯងមើលមកផ្លែតនឹងវាមិនដាច់ហៅភ្នែកទេតាអោវាឃើញឯងមិនមែនមកគូដែរ9គូអាមើលរត់ណាស់ហ្នឹងអើឯងមកគូចុងក្រោយល្អមើលអើយរឿងភាកយ៉ាងអីមើលតែចឹងមិនហៅព្រិចលេងមើលឲ្យលើអាកៀងទៅដល់ណាខ្លួនឯងតាំងតតាំងសិលមើលឆ្កែពាក់គ្នាហៅព្រិចចិត្តទៅមើលទៅឯងបានអាកៀងបាទលោកតាយកច្បៀងឲ្យហៅយកបរិភោគនេះអីគឺនឹងហៅបរិភោគបាយឲ្យច្រាស់រងថ្ងៃហ្នឹងអាជុំមិនថាបាយច្រាស់រងថ្ងៃអីអានេះឯងអាបាយយើងច្រាស់រងថ្ងៃពីរនាក់ហ្នឹងឯងអើអូចឹងអូភ្លេចលោកតាហាលោកតាកាលាកំប៉ុងទេលោកតាស្អីគេអាស៊ីលឿនមែនអាពីណែអាស៊ីម្លឹងម្លឹងអាមានកអាស៊ីអាស៊ូអីចុះមិនស៊ីតែខ្ញុំណាលោកតាអីក៏ស៊ីដែរអើអញទៅខ្ចីពីវត្តបានកាលាទៅអាស៊ីបានមួយអាទិត្យផងអាស៊ីអស់ម្លឹងម្លឹងអាធ្វើម៉េចចុះអាយកមកដែរផងយកសារកាលាកំប៉ុងយកមកដែរផងកាលាកំប៉ុងអើយកមកអូមិនក្រាន់តែយកសិនមកអានេះអីអានេះចេះណាឯងអូក៏តែអានេះស៊ីច្រើនមែនណាតើអានសងគេផងអានេះស៊ីអស់ទៀតហើយម៉េចយាយនឹងក៏ប៉ុណ្ណឹងតមន់ស៊ីម្ដែតផងតាអើយអាយ៉ាងហើយយោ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 ចានមួយដាក់កោចនៅដាក់បងញ៉ាញ់ចានជប់ឲ្យអាខ្លាជាបាយចានជប់អាខ្លាជាបាយយកយកចានដាក់ហីយកចានអីគ្រប់ត្រឹមត្រូវអាជប់ឲ្យយ៉ានេះយ៉ាប៉ែរ៉ាអាញ៉ៃអាញ់មិនចាអើចាក់កោដាក់ចានណាយកឲ្យគ្រប់ត្រឹមត្រូវចានមួយដាក់ហូបអញ្ចឹងហ៎អូតើឯងជប់ហ្មងអើអាចជប់បើខ្លាចជាហូបអីស៊ីមើលឯចង់ស៊ីបាយស្រួយឯបាយប៉ែដឹងអីបាយប៉ែដូចមិនឲ្យបាយស្រួយមិនបាយស្រួយរឹងហ្នឹងហ្នឹងឯងអើអើស៊ីបាយស្រួយអញ្ចឹងអើឯស៊ីបាយស្រួយឯស៊ីបាយមុតអាចអត់ធ្វើអីអានេះស៊ីបាយប៉ែទេហ៎អត់ដាច់ទៅលោកតាឯងអើឯគ្រប់អើឯងឯងចាប់អញជប់ឲ្យខ្លាចជាបាយអីស៊ីយូរហើយមិនជប់ផងទៅហើយអញ្ចឹងឆាប់បើកមើលសេរអូអាកៀងតបងអាចដេកលក់បាត់ហើយយើងមិនអត់ចេញអើយអាចស្បាត់តែសិលឡាញ់អន់ណាមកតាំងគួយឆ្ងាយពេកគួយចិត្តតិចមកអើមិញមកពីយើងហ៊ានណាសិលអត់ដល់ណា
ngawat ha. Nang mon sang ngau nang trai nang. Chứ mấy anh sẽ lãnh ổn lấy hả? Ủa sẽ lãnh mạ mạ đi chẳng hồn rồi hả? Ủa à kiếm. Anh lấy thật anh đánh sơ bà rái hả vớ? Ê thầm ơi chô. Nè. Giờ có bố gì hả? Chô. Bạch trả sơ bà xây đi hả? Chẳng hồn rồi đi. Tớ. Giờ có việc là giờ có vô ta bố gì? Ôi vậy vậy anh. Ơi mạ mạ đi chăm khuôn mô đấy à. Tích ọ co tích ọng co à kiếng bánh xì mê nà. Ôi ọp sốc ọp bậc internet mưu sân vầy. Ý à srei srei ọ đi ọ tuốc vầy. Yeah, I miss you a say, I love you a say. Ơi à ta bà nè ta bà nè à. Ý say lên tạch bù nhá. Ý bà rì chụp bọn trâu cái chạp vô tôi thưa phà thi hả. Ý tục vô cáo đi. À kèng. À kèng á. À kèng. Mày cho đây lúc ta. À kèng à kèng. Ê chui mơ đi nì nì nì. Ê khơi đây. Mơ mơ đi. Ồ. À ê khơi đây. Ê khơi đây. Ồ. Ồ. Nô. Công si chô. Công trông mọc ra. Ba. Cron. Ba. Nè à khlao thôi khá luôn anh tớ. Dơ ấy say rất anh chẳng tăng pra kê tam lờ. Mặt đây ấy lờ pra phê tớ thôi khá luôn anh tớ. Nè à kiêng anh áo hình mà thua ca mình áo hình mà lô la hào anh áo hòa tiết. Anh bà chắc anh rô rướng bà chắc anh quay hình anh vẹn school con chào anh. Bà chắc anh quay hình. Quay hình nhà lâu nó ngay hả? Hả? Mình chân hả? Hả? Mình chân. Anh này sắp bắt chùm riêng thầm mây nè say hâm xì vôn nôi vần nè hê xì thôn hai chùm liền chùm lòng gọi bạc ấy. Hả? Mình chân hả? Mình chân. Ô, ô, nô. Công xì chô, công chong mọc ra ờ. Ba, cron ba. Nè à khá vô khá luôn anh tớ. To tiết mà to tiết mà to tiết này anh. Hả? Anh mà to ấy tiết à kìa hả? Anh ơi anh mơ đi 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 anh mà chuyện say hả anh mới mà chuyện say vậy mà chuyện say anh mới nè bởi vì chúng bắt đầu cái chạm vô thưa chỉ phát thấy hay nè bằng tu mảm tu tiết hai chữ ăn số bạc chẳng ăn số phải ăn hấu chào cao mọt chẳng cao à chào cao cao à ôi cao bao con hả đang nghe nó hùa anh chơi chơi cao đi cao ơi ờ lo hơi nhà cháu chào anh bó sáng đi miền rừng thôm anh là cháu rừng thôm bà đi chụp bắt đầu cái chạp như thua chụp hát thí hay là cháu hả mày hân ni hân ni cái chạp hát thí ao chị chụp này gì ai chụp này á chụp này gì ai nghe nắng á hát thí nắng soi kế hát thí nắng gì chạp tôi thua chị chụp này gì á chị chụp này gì á kiêng à mình mang tê lục ta cái nhóm cái nào mình ai áo bay ngô bà đi chụp bắt đầu cái chạp si tê bố khá nhóm con anh đang chạm bóng chân màn anh tích phóng. À, đây tế cháu chăm ta chui cái nào phóng. Ờ, đây tế cháu chăm ta chui bài cả lại cháu khá để chia cháu mình nộp nè cháu. Cháu mình nộp. Ờ. Cháu mình nộp bố ta lúc ta. Ý, bố nâng hơi bản biên chỉ được sơ vai dạ chứ nè bà dạ. Mấy bản bài dạ bán bố khá nhóm con anh. Bố hay ớt cháy dứt sơ phóng. Chẳng ta đã coi ơi mùi. Coi? Vậy kết coi lúc ta. Coi nâng đau ra cháu. Đau ra. Ừ. Thôi thả đau thả coi. Ai cháu ai kêu chờ bữa. Chờ hỡi. Ây ư. Ây da thùm bỏ vỉa men vậy. Đá. Lâu á. Cháu ta trong giấy thả đã sơ bàn thùm. Ừ lo nà cháu. Chọc đã mơ lúc ta. Pre cả là hỡi. Lước đây sẽ phép lặng cháu chẳng ta. Đây có là cháu đó. Số rầm lực con ta đó là priêng bà mày. Ta ta ta. À sắp bé anh. Ta ai sắp bé phong ta. Ý anh chơi chừng anh nữa hả. Ý anh đi. Số rầm lực con ta đòi priêng bà mày. Ý xây đào bố. Ý xây đào bờ tức. Ý xây đào bờ tức bà răng. Ý xây cái bà bè. Ý xây cái bà sụi. Cầm mông lăng khuôn. Cầm muôn lăng đó. Ố. Cầm muôn lăng xạ xích. Ý xây cái bà thôm. Ý xây cái bà tôi. Cầm mông tôi cơ cơ thơm. Cầm mông tôi cơ cơ thơm. Tôi cứ cút thôm tầm nào đó niên cà mông. Đôi tiết lo của tôi. Ê lúc ta. Phiền.
ើមចេញបរើយអាគៀងឯណាឯណាចៅពីនោះមកគៀងលោកតែមើលក្រោយមើលអាគៀងអើយស្អីគេនឹងអាគៀងអើយបានចេញបរើយអញមើលដល់នេះអញមើលច្បាស់ឯនេះមានខោត្រឹមត្រូវនេះពី3សប្តាហ៍ឯបនដល់ពេលនឹងអញចេញណែអើយធំជាងបោះអញទៀតអើយអញមានកៅត្រឹមត្រូវមិនក៏អត់ចឹងហ่าចៅឯងមកឆ្លួតទេហ្នឹងណាអីលោកតាយអ្នកប្រែកឡាគេមកឥឡូវចៅឯងចូលមកក្រោមសិនមើលអីអញហើយអញកៅវាមិនស្លៀកមករិះໄວមកចាំតាជប់រកកៅអើយទួមានកៅលោកតាអើអញដឹងហើយសូមរំលឹកគុណទៅដល់ស្កាទៀវរៀងរាល់ទៀតដល់ពេលខ្ញុំបងសួរកាលឃើញកៅដូចសក្តីប្រាជ្ញាវិរៈគេឯងមកមកបានកៅស្លៀកអញនៅប្រមាណជីវិតប្រមាណចំនួនអញដែលមានអ៊ីស្លៀកផងមកតែឯងក្រុមបើតែចិត្តដែនស្អីគេវាអញវាកៅជួលគេអីគេវាសុំក្នុងតពូក្នុងមួយវាហ្នឹងឯងវាធ្វើអីកៅវាជួល25ដុល្លារឲ្យវាស្លៀកទៅឯងក៏ចេះមកអញជួលគេមកអីអានេះកៅពួកអីសឹងកៅហ្វ្រីទេនេះបាទដល់ដល់ឯងស្លៀកទៅកៅឲ្យជួលគេហ្នឹងស្លៀកទៅអីអានេះអរគុណលោកតាបានជួបឲ្យតែចិត្តដែនវាធ្វើអីវាអស់លុយវាអាហ្នឹងអើស្លៀកទៅលៀមិនដឹងខ្លួនឯងអើងប់អើយទុលទៀតពីនៅទុលទៀតហ្នឹងដឹងទេលោកតាហ្នឹងទៅយកទៅស្ទីមចេញលោកតាអើយនៅធំណាស់ហ្នឹងអើអានេះម៉ោស្រាតជាម៉ោដែរឯងអើស្លៀកហើយទៅចាំនិយាយតអាចមិនទៅយូរហើយតែមានកៅស្លៀកគេទេអីអានេះវ៉យអើអីយ៉ានេះលុយទៅវ៉យអើចូលក្រៅខេបានលោកតាប៉ុណ្ណឹងអើបានហើយនេះលោកតាជប់កណាមកទៅអីអញឲ្យមកទៅជួយបរិយាបត្រជួយចំដោះបរិយាបត្រជប់ចឹងហីកណាជប់ចាញ់ពីពិសេសមិញមែនអើចៅកៅមិញហ្នឹងអូលោកតាជប់កណាបានមកប្រភេទចុះបាន3ប្រភេទអីខ្លះលោកតាទី1ម្ចាស់ខ្លួននឹងកៅហ្នឹងទី2ចៅមានរូបឯងហ្នឹងទី3នាងកៅមនីណាចៅអូចុះតែជប់ឲ្យចាញ់ជាខេមអីទៅអូយចាញ់ជាខេមធ្វើអីណាចៅចាញ់ជាខេមបាត់តែច្រៀងទេមិនចេះវាយទេណាចៅអញ្ចឹងជប់ឲ្យចាញ់វនវិវាទៅចេះវាយអូយបងវិវាបាត់តែវាយអត់ចេះច្រៀងអញ្ចឹងជប់ឲ្យចាញ់ច្រៀងផងវាយផងទៅហេនឹងឯងអូឯងច្រៀងហើយចាំវាយបើយ៉ាឯងវាយហើយច្រៀងគេដឹងថាឯងចេះច្រៀងឯណាចៅណាអើច្រៀងឲ្យឲ្យកណាទៅវាយមួយយកមែនអើអូកណាទៅដៃទៅទីអត់កើតទេលោកតាខ្ញុំបកកាត់ណាសុំរត់ក្រោះមួយគ្រឿងមកលោកតាយករត់ក្រោះយកក៏យកទៅណាអរគុណអើចាក់សាំងនៅខ្លួនឯងណាមានលុយទេអត់លុយរុញទៅបាញ់ទៅអូលុញមិនរួចសដែកលោកតាឯរុញរួចឯងរុញស្អីទៅតាឲ្យស្អីស្អីមកលោកតាអញមានស្ពីមកស៊ូស្ពីមកស៊ូយកទៅមកឈ្នះវិញអីបាញ់ពងវាអូលោកតាទៅបាញ់មកឈ្នះយកអីឯងស្ទាត់បើឈឺអីមកបាញ់ឈឺងាប់ណាបកកាច់វិញហ្នឹងឯងជឿអាចជឿទេចូលលោកតាសាមើលសិនអញ្ចឹងកណាបាញ់ទៅអញសាហើយហើយបាញ់ញ៉ោឆេងហ្នឹងអើយលោកលោកតាមានអីផ្សេងទេលោកតាអត់អីទេចៅចាំមានតាអ្វីមួយអាកែងយកបាទលោកតាអីអានេះអើយអាកែងកណាភ័យលោកតាបណ្ដឹងផងតាលោកតាមានអ្វីទៅអាបណ្ដឹងអាឡៃចាំរែកអាអើយអូនេះឆ្នាំការពារជីវិតមែនទេលោកតាអើអីអីណាចៅស្អីគេនោះលោកតាទឹកកហោមិននឹងបងបិទដបូណាចៅអានេះស្កតរុំក្បាលដែរលោកតាអើស្កតរុំក្បាលទៅដឹងឲ្យបែកក្បាលហើយចៅណាបណាទៅដឹងបែកក្បាលមកអើទៅដឹងឲ្យបែកហើយចុះលោកតាធ្លាប់បែកទេបានត្រៀមយ៉ាងចឹងមកអឺតាបែកឆ្អែតហើយណាចៅអូបើទៅវាយជាមួយយកបែកក្បាលចឹងឲ្យដែរលោកតាមិនបាច់ចាំយកហ្នឹងទៅទេលោកតាឲ្យឡានសមួយមួយមកទុកដឹកមកវិញឡានសមួយស្អីគេចៅឡានពេលអាលេលើលេលើលេលើនោះអូយកមកធ្វើអីគេមានលុយដាក់ជួលគេទេចៅលោកតាទេប្រាប់គេទៅគេឲ្យកាត5រៀលបាច់ទេរំតាអត់ដឹងដៅមកវិញមកកណាអរគុណហើយចឹងកណាអរិយចៅតាបដៃបដាមួយណាចៅដាំលោកតាទឹកកហោប៉ឹងបោកបិទក្បាលនេះតាខំតាក់សិល3000លៀតឆ្នាំមួយតម្រាប់តែបានវាបត់ណាអូអត់ពីតាទៅបាច់បរោតាទេកណាអត់ពីតាអីមិនបានទេរអូស័យក៏ខ្វះអីលោកចៅអើយតែខ្លួនឯងទៅអូអើលោកតាពិតជាថោកទៀតមែន
ខ្ញុំកណាសូមក្រាបថ្វាយបង្គំលាលោកតាហើយទៅទៅសូមលោកតានៅកាន់សុគតិភពចុះសាធុអីសាធុតែអាកាប់វាឲ្យពោវាឲ្យពោអាចងាប់នេះអងាប់ហ៎មែនទេកណាឲ្យលោកតាទៅកាន់កន្លែងសុកស្រួលចុះអើសាធុសាធុកណាលាឲ្យលោកតាទៅទៅបាយបាយអើណាអាយចង់ទៅណាអីជុំបានព្រាមទ្រត់ព្រាមហ៎ឯងទៅវាយមួយយ៉ាក់នេះអានោះទៅប៉ុណ្ណឹងឯងមិនលេខស្អាតស្អាតហ៎អើលេខទូរស័ព្ទមកមកបាញ់នេះហ៎មានការងារអសន់ប៉ុណ្ណាក៏ដោយមានរឿងអីក៏ដោយកុំព្រះអញសញ្ញោមកអញមកចាំអញសញ្ញោទៅវិញទៅចុងមិនបាននិយាយគ្នាអើសញ្ញោតែដឹងទៅអញទៅជួយហេចៅទៅឲ្យលឿនទៅជួយប្រជាបុត្រដាច់ណាណាលីឲ្យលោកតាព្រឹកជ្រៀងណាជ្រៀងឲ្យចាំវាយណាចៅណាជ្រៀងឲ្យចាំវាយជ្រៀងបាត់ខេមែនលោកតាអើយបាត់អីក៏ដោយទៅទៅឲ្យបាត់ជ្រៀងតោះលោកតាខ្ញុំទៅរបស់លោកតានៅបោះដៃមកថែនេះអើអីអានេះប្រើអាចទៀតហ៎អីអានេះអើយគឺមានកែណាស់មកងាញ់មាត់ឯងឯនេះយ៉ាមកទៅលោកចាបតអញព្រោះនេះព្រោះណាអបែងយ៉ាមកទៅលោកចាថ្ងៃនេះយើងពិតជាមានលៀបមែនយើងចាប់បានអពមីសាច់វាលលូងល្អណាស់ដឹងតែឯងជួយគិតអញទៅមើលអបែងគិតយ៉ាងម៉េចពួកយើងទៅធ្វើអីឆ្ងាញ់អបែងអូខ្ញុំដឹងតើលោកចាតើធ្វើអីឆ្ងាញ់អឺល្អល្អកំណត់ឯងពិតជាត្រឹមត្រូវធ្វើអីបានឆ្ងាញ់អើយលោកអាចារ្យដូចធ្វើដូចមិនដឹងចិត្តអញ្ចឹងធ្វើនេះឆ្ងាញ់អើល្អឯងពិតជាល្អមែនបើសាឯងម៉ាត់ណាក៏ត្រឹមត្រូវធ្វើអីឆ្ងាញ់អាបេងអើយនិយាយអំពីរឿងតែធ្វើនឹងមិនដឹងហើយមិនដឹងតែធ្វើគេឆ្ងាញ់ធ្វើអីឆ្ងាញ់អាបេងដឹងច្បាស់ណាអារឿងធ្វើហ្នឹងមិនទៅធ្វើម៉េចឲ្យឆ្ងាញ់អើធ្វើអីឆ្ងាញ់អីឆ្ងាញ់ទៅបានវាឆ្ងាញ់ធ្វើយ៉ាងម៉េចយើងមិនទៅបានវាឆ្ងាញ់ហូចបានវាឆ្ងាញ់វាឆ្ងាញ់ទៅធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចយ៉ាងម៉េចទៅបានវាឆ្ងាញ់ហូចបានវាឆ្ងាញ់វាឆ្ងាញ់ទៅធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចយ៉ាងម៉េចទៅបានវាឆ្ងាញ់បានវាឆ្ងាញ់អើល្អបេតែញ៉ាញ់យកឥឡូវនេះឯងទៅយកឧបករណ៍សម្រាប់ចំហុយសាច់វាយកមកឲ្យយើងល្អណាស់លោកចាឲ្យរៀបចំឥឡូវនេះតែម្ដងឆ្នាំងអីអាបេងអានេះគឺជាឆ្នាំងសុបពិសេសអូអញជឿអីបងមិនជឿលោកចាមិនមើលអសមទេអសហ៎អាយស្មានអញចេះអសមទេអាមើលមើលធរដាក់ស្រអ៊ូធុងងោធុងហ្នឹងសដាក់ស្រអំសំររាមោអានថាឆ្នាំងសុបពិសេសអើល្អមែនអាយស្មានអញអត់ចេះអសមទេយេឌីហួយអើល្អណាស់ឆ្នាំងនេះឲ្យបានពីណាមកបានមកព្រឹកពីលើមេឃរបាននោះក្រោយស៊ីទីអិនក្រោមដើមពូអាល្អណាស់ឆ្នាំងនេះដាក់ជាមួយសាច់អពៈមីត្រូវខ្ញុំម៉ាច់មកម៉ាញ់ណាអើបើចឹងទៅចាប់វាយមកដើមឲ្យធ្វើវាស៊ីអើខ្ញុំឲ្យចាំយូរយកវាមកលឿនអូឯងក៏ឯងតម្រុនមកដើររួចសពអត់ចេះដើរដើរមកឯដើរមកអ្នកទូកគេដើរកើតទៅអត់យកវាអូ
ងឯងពេកកំភួយឯងពេកអូអាតំដែងអ្នកសាច់គេមិនដែរជិះធ្នោគេធ្វើឲ្យទុនសាច់ចឹងហ៎អឺតែពុតហ៎ហើព្រះមេត្តាព្រះបិតាទូព្រះបង្គំថ្ងៃនេះនឹងคลายទៅជាឆ្អឹងសុផៅរត់ធរអាហើយអោព្រមចារីស្ដាយរូបសម្រស់ដ៏ស្រស់ស្អាតមិនគួរណាខ្លាចជាចំណៃយៈសោះលោកយៈម៉ែកមុននឹងខ្ញុំស្លាប់ខ្ញុំសូមខ្សឹបប្រាប់បណ្ដាំមួយម៉ាត់អើយើងຕົកពេលឲ្យឯង2នាទីសម្រាប់ឯងផ្ដែផ្ដាំឯងតាមផ្ញើអីផ្ញើចុះតាមចិត្តឯងមុននឹងឯងស្លាប់អាងប់អើនិយាយថាម៉េចអាអាងប់មកជីវិតអាចមិនដែលមានណាជាអាចអាងប់ទេល្អណាស់អស់ឯងប្រាប់ផ្ញើមួយម៉ាត់ទៀតអាជាប់គុកអាជាប់គុកអញសប្បាយចិត្តណាស់អញសប្បាយចិត្តណាស់ព្រោះអញមិនដែលមានអ្នកណាជេរទេឥឡូវចេះឯងទៅឲ្យវាផ្ដាំមួយម៉ាត់ទៀតតើវាចង់ផ្ដាំអីជាកិច្ចចុងក្រោយរបស់វាល្អណាស់ខ្ញុំធ្វើបាបខ្ញុំអីអាព្រាត់ប្រាអើអរគុណអរគុណចាប់ស្រ័យសំណងវាហើយយកវាដាក់ក្នុងឆ្នាំងនេះព្រាបកុំកុំលោកកុំតាមមកយ៉ាងនៅដែរអាណាដែរបានរៀននៅនៅក្នុងព្រៃតប់លោកលោកអាក្មេងខាងណាដែរហេហើយលោកមកជួយខ្ញុំហ៎ហ្នឹងជួយតាស្អីឲ្យមកជប់មិញទៅជប់មិញជួយស្រាយសំណងសិនទៅស្រាយសិនយ៉ាងមកពីណាយ៉ាក៏ហមងៀងអាពេលនេះបានថែមមុខទៀតហើយយើងឆាក្តៅមុខទៀតមកពីស្ថាប័នណាលោកលាក់ផងមកលោកតាប្រែកាឡាមិញចេញពីនឹងកែវមកមិនតាញ៉ិនបានអត់អត់ទេបានធឿនតន់ក្រែមភ្លេងលើវាយពួកនឹងអីម្លាក់តិចអាយឺតចុងដៃអីគេអាឯងឆាប់ដោះលែងព្រះច្បាប់ភ្លាមអីគេបើឯងមិនលែងទេនោះអញទៅប្រឹងបលិះហើយអីអញប្រាប់ឯងមកឈុតនឹងមកចងវាបានចិត្តងាប់អញពីណានេះបែកយាយជោគនេះឥឡូវមកយាយច្រើនឥឡូវរៀបរៀបគូវាយនេះមកទៅវាយវាយមកចាយកនឹងអស់ចាអីអាឯងមនុស្សអស់ចាគេអត់អត់អត់ធំតពោះទេឯងក៏មិនមែនធំឯងមិនទេអាពីរយកមកបងលោកឯងយកចាំមីនុបហេឯងចាំយកមីឯងអូអំបីដេកស្នាក់ណាម្ដងហ្នឹងអូបីមិនហ្នឹងកណាហ្នឹងមីនុបហ្នឹងកលាករថ្មីដែលស្គាល់ប្រវត្តិហ្នឹងអឺឡើងនេះអត់ដល់ដល់ដល់បងចាញ់យើងក្រោមឯងចាក់រះយើងក្រោមចាញ់យើងក្រោមអូនណាគេយកខាងឯអូនឯងទៅអស់ឯងប្រឹងណាយកខាងខ្ញុំណាចាក់ជើងក្រោមបបអើឯងឆាប់ដកអាវុធរបស់ឯងមកឯងចាំទទួលទៅពីវាលាក់បាត់ជ្រៅទៅហើយគេនឹងអាវុធរបស់ឯងឯងថាមើលតើនេះជាអ្វីមែនតែមនុស្សឈួតតែវាតែងទៅអានេះគេហៅថាពងទាកូនខុសនេះគឺពងទាមិនទាន់ញាស់ឯងចុកទៀតអូយ៉ាប់ពេកចាអើបងរិះសាហាវមើលអូយគាត់សួរសំណួរសោះអនុប្រកាច់ប្រកិនហ៎អូយឯងនេះលេងខូចឯងយើងមិនបានលេងខូចទេឯងឆ្លើយមិនត្រូវអូឈាមអូឈាមមិនឈាមណាអាចចង្រៃឯងលេងដៃធ្ងន់ណាឯងលេងដៃលេងជើងទៀតអត់មានឈាមទេតែឈាមឈាមនេះមានឈាមណាមើលអូអត់ទេមិនអត់ឈឺយើងសួរឯងមួយទៀតតែសួរយើងសួររបស់នឹងខ្លួនរបស់ឯងហើយអ ah. ៃងប់ហៅអៃពាក់ស្បែកជួតដល់បោកមកត្រង់ជើងសើមអូអៃថាមើលតើនេះជាអ្វីបែកជើងខុសអីគេត្រនាប់ជើងអាវុធនេះសាហាវណាស់តើតអ្នកក្លាហានមិនអាចប្រើអូយចប់អាវុធនេះបានអូតែអ្នក20000ហ្នឹងយើងមិនអាចប្រយុទ្ធជាមួយឯងតែយើងម្នាក់ឯងទេឯងសួរយើងវិញអូយអាចចឹងដៃมันគួរណាអាកំសាឯងនេះមកធ្វើបាបអ្នកក្លាហានយើងសោះអើឯងមានតតាំងឥឡូវឯងបាយចុះនេះបញ្ចេញស្នៀតឯងឲ្យគេវិញមកឥឡូវអញសួរឯងអើនេះគេហៅស្អីនេះគឺអំពូលភ្លើង
ឯងចាញ់យើងអីហើយតែអត់មានយល់អញសោះអើបើឯងមិនជឿទេឯងដើរសួរគេមើលទៅនេះគឺអំពូលភ្លើងឯងមិនឆ្លើយខុសឲ្យឆ្លាស់ម្ដងទៅអាចឆ្លើយខុសមិនអាចឆ្លាតដែរអូឯងមិនក៏មិនឆ្លើយខុសឲ្យឆ្លាស់បាច់និយាយថាទេមាណពសម្រាប់វាចោលសម្រាប់ទៅមិនមែនហើយអាបីអាបីអូឯងព្រមចាញ់យើងទេមិនអីទេអាចចង្រៃហើយចង្រៃមិនអីទេមិនអីទេឯងនេះពុះឯងធ្វើបាបយើងឯងដៃធ្ងន់ណាស់នឹកសបានមកដល់ថាវាស្លាប់ទៅដល់ទេមាណពធ្ងន់ដល់ស្លាប់ទៅដៃធ្ងន់ស្អីគេវាយនឹងពងជាទៅឯងក្អួតឈាមមកទៅតៅទាំងតៅអញ្ចឹងអេអត់មានលេអញយូអញពកក្បាលទៀតឡើយអញទៅរហ័តរៀនថែម2 300ឆ្នាំទៀតអាមកសងសឹកជាមួយឯងវិញយើងចាំជួបឯងជនិតអើយើងទៅសិនហើយទៅចុះបាយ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 អូសំណាំងណាស់ទីច្បတ်ចុះអរេរឿងប៉ុណ្ណឹងអត់បញ្ហាសម្រាប់ខ្ញុំស៊ីផុយបងយើងផុតទុកភ័យអស់ហើយណារីច្បတ်ពិតមែនហើយមីនុបមកពីណាដែរអូខ្ញុំមកពីកន្លែងលោកតាព្រះមនីអស័យជុកខ្ញុំឲ្យខ្លាចចៅមីនុបណាអចំណែកខ្ញុំគឺជាប្រតិបត្តិនៅក្នុងនគរមួយខ្ញុំត្រូវការអ្នកក្លាហានដូចជាអ្នកអញ្ចឹងណាអ្នកអាចទៅបម្រើការងារនៅក្នុងនគរខ្ញុំបានទេអូខ្ញុំជាប់ណាត់ហើយនៅណាគេណាត់មួយសុកពិសីហើយដល់លេងហ្នឹងអញ្ចឹងយកនាមមិនឯងមួយមិនចាំខលមកហើយចង់បានខ្ញុំទៅណាត់មុនខ្ញុំយ៉ាងនេះជាប់ពីររោងអូហ្នឹងហើយអរិយបើសិនជារវល់ក៏រវល់ទៅចុះចាំកណាអង្គស៊ីចាំតែមករកខ្ញុំក៏បានដែរណាអត់អីទេខ្ញុំអរគុណខ្ញុំតាគេជប់ទៅវិញតែនេះខ្ញុំអត់ទៅមានសុខភាពទេខ្ញុំសូមធ្វើមកជាមួយមួយផ្លែតសិនទៅហ្នឹងហើយតោះទៅជាមួយគ្នាបាទទៅមកអូខ្ញុំមិនទាន់បានវាយហួនទេខ្ញុំចាញ់បានតិចប្រហែលហើយអងតោះដើរទៅទៅរត់ធ្វើអីគ្រឿងនាងកែណមកមើលទៅយើងដើរទាល់តែសឹកជើងដល់កលៀនទៀតក៏គង់តែបែកគ្នាដែរណាអរគុណចុះយើងបែកគ្នាត្រឹមនេះចុះមិនអីទេអរគុណហើយមាណពណែខ្ញុំមានតែប៉ុណ្្នឹងទេធ្វើសួយតាមផ្លូវអត់ទេអត់យកទេមាណពកុំក្រែងចិត្តអីណាយកទៅខ្ញុំមិនយកទេព្រះអង្គត្រូវរកអ្វីយកទៅណាខ្ញុំអត់យកទេចាំទៅអត់ទេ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 ទៅដល់លកខ្ញុំមានប្រាក់ច្រើនទៀតណាអត់អីទេយកទៅមិនមិនអីទេទូព្រោះបងគុំអត់យកទេព្រះអង្គថាយកទៅអត់ជូទីអូនអត់យកទេព្រះអង្គដាក់ក្បើអត់យកទេទូព្រោះបងគុំអត់សាមែវ៉ៃឲ្យយកទៅអត់យកទេថាយកទៅព្រឹកធ្វើពីអមែអត់ទេអត់ទេព្រះអង្គអត់ទេយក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 ឲ្យលុយវេទនាមែអូនទៅឲ្យក្ដាស់ 10,000 ហ្នឹងវាអត់មានវាមានរីប៉ុណ្ណឹងតោះចាំលើកខ້ອຍហូបឯកោទេចាំមកកោកាត់សែកាត់ឲ្យ $10ទៅពីអត់ទៅអស់ប៉ុណ្្នឹងអរគុណណានឹងចាំកោកាត់តាមហ្នឹងបងធ្វើដំណើរតាមណាដែរអូនតែទៅតាមហ្នឹងឆ្វេងរៀងស្ដាំបន្តិចទៅទៅចោលស្អល់ចំរូបពោះវែកទៅអត់ទេដល់ឯណាមានក្លុកយើងជិះខ្លះមកកំដៅចូលអរគុណនឹងលីហើយលីហើយណាមានអាចគាត់អូព្រះអង្គខ្ញុំសាកចិត្តព្រះអង្គមួយសិនបើសិនជាខ្ញុំប្រែកលាខ្លាចជាស្រីស្អាតតើព្រះអង្គស្រឡាញ់ខ្ញុំទេណាលោកតាថាខ្ញុំប្រែកលាបាន3អោះបើអញ្ចឹងខ្ញុំគិតណែប្រែកលាជាកែវមនីសិនសូមរំលឹកនឹកគុណដល់លោកតាព្រះមនីអស័យខ្ញុំកណាប្រែកលាកាលណាសូមខ្លាចជាកែវមនីដូចស្អីតាលេងបន្តហើយមិនចាញ់ញ៉ស៊ីបោតែនោះទេអត់ពេញភ្នៅដល់ហើយពេលប្រែកលាអញមិញចាំតែហើយអើអើស្គាល់លេខចៃទៅអស់ទៅហើយយេសំលុកតាបកកែដែនតាប្រែភ្លៀមស្អាតផ្លែយេដោយបើជើងទេសនាមកទៀតនេះកត់ឲ្យឯងហ្មងឯងព្រះអង្គប្រហែលជាទៅណាមិនឆ្ងាយទេឈរចាំនេះសិនទៅមកទៅមកបើដល់កន្លែងចង្ការចឹងអាហើយគុណរីម្នាក់នេះដូចដែលខ្ញុំបានយកសបិនអញ្ចឹងនាងចា
អឺនាងដូចជានារីម្នាក់ដែលខ្ញុំបានធ្លាប់សបិនឃើញចឹងអឺនាងមានឈ្មោះអីដែរខ្ញុំឈ្មោះកែមលីហ្នឹងកែមលីចាពិតជានាងមែនអូយអៀនទេបអបសពាក់ស្បែកជើងផ្ទះសំណាក់ទៀតលោកតាអត់អោយហ្នឹងណានាងចានាងនៅកណ្ដាលព្រៃសោះតើនាងទៅសម្បត្តិស្អាតអាងខ្លួននៅកន្លែងណាក៏ស្អាតយ៉ាងនេះកើតមកពោះម៉ែស្អាតចឹងហ្មងអូទាំងម៉ែធម្មតានាងស្អាតប៉ុណ្ណាទៅណងស្អាតជាខ្ញុំទៀតអូលោកឪពុករបស់នាងពិតជាសំណាងមែនហើយដែលបានប្រពន្ធស្អាតតើបរិះណាទៅដែលអាចបាននារីស្អាតម្នាក់នេះធ្វើជាភរិយាទៅណងសូមនាងប្រណីអភ័យទោសម្ដងបានជាខំឆ្កងម្ដងលើជីវ៉ាប្រងតែសម្រងស្រងកៅកនិថាឲ្យប្រងប្រាថ្នាមិនមកមិនបានមុំអើយអើយមុំរៀងសោកវិញលែមិនដែលប្រជាឃើញរៀងដូចកូនទេម៉ែណៃតែរៀងដូចគុណមានមុនណាបងសុំតែបងសុំតែបងបាក់ទេអូយអូយចាក់ក្បាច់ដល់ហើយអ្នកនាងចាបើខ្ញុំនិយាយមិនខុសទេអ្នកនាងនឹងខ្ញុំពិតជាស៊ីមេត្រីគ្នាណាដល់អីតាមត្រូវតែនាងពាក់បច្ចឹងលេខប្រមាណដែរណាលេខប្រមាណលេខអឺ37បតបាច់មកអញមក43បាច់ស្អីបងឲ្យ43ខ្ញុំ37ហ្នឹងមើលលេខ L មើលលេខ M មើលស្អីមើលប្រហណែខ្ញុំផ្លិចអទេសនាមឲ្យនាងស្គាល់ពីជីវប្រវត្តិរបស់ខ្ញុំបាទខ្ញុំនឹងគឺជាបរិជ្ជបុត្រក្នុងនគរមួយចាងៃបងប្អូនសាក់ខ្សែគេអ្នកធំអ្នកធំអឺលយហ្នឹងណាតាំងគេថាគ្រូសាញ៉ាំហ្នឹងកាត់មកមានមកហ្មងអូដងមានដងពោះមកមានប្រាក់កែកងមួយទូសរកានគឺខ្ញុំមានមិនខ្វះទេចាហ្មងហើយមានប្រលំពលៀងអាម៉ាត់និយាយរួមខ្សែធំហ្មងញាក់សាច់ហ្មងបើបរិជ្ជបុត្ររបស់នគរមួយគេមើលដឹងដឹងប៉ុណ្ណាហ្នឹងឯងលយហ្នឹងម៉ែមើលហ្នឹងដឹងថាមានប៉ុណ្ណាហ្នឹងឯងញ៉ៃចង់ងាយខ្ញុំមែនអូនគិតទៅមើលមនុស្សប្រុសស្រីនៅកណ្ដាលព្រៃតែពីរនាក់តែណានិយាយរឿងកឋិននិយាយរឿងបុណ្យផ្កាទេស្ងាត់ហ៎បងកុំនិយាយរឿងស្នេហាខ្ញុំមិនទៅដល់ឥឡូវចិត្តទៅយើងបាច់កិលកង់ឲ្យច្រើនទេមើលទៅយើងគិតមិនរួចពីការស្លាញ់គ្នាជាប្តីប្រពន្ធទេអញ្ចឹងបងចង់និយាយមួយអូនថាខ្លាចគេថាខ្ញុំអាស់ហ៎បងអត់អីទេអូនឥឡូវបងចង់នាំអូនទៅនគររបស់បងធ្វើជាមហាសេរីរបស់បងតាអូនសំទេបានងៃសំអូនឯងប្រពន្ធនឹងអូនឯងថាស្អាតអូនឯងទៅនគររបស់បងតុបតែងគ្រឿងអលង្ការបន្ថែមពលឿងទៀតមានពលឿងឆ្ពេញតាមបំរើអូនឯងហើយមានអាហារឆ្ងាញ់ឆ្ងាញ់អូនឯងនឹងស្អាតទៅទៀតចង់មកឯងចង់នាំខ្ញុំទៅអូននាំអូនឯងទៅចឹងនិយាយយូរទៅមកអើយមែនណាតែសន្យាគូក្បត់ខ្ញុំណាប៉ុន្តែតែខ្ញុំមួយឯណាប៉ុន្តែមុននឹងដល់នគរយើងតាមផ្លូវហ្នឹងយើងគិតលេងជុះស៊ីលុយអីសិនហីមិនបាច់ទេចាំទៅដល់អូយអបៃអូយអាចឹងអូយអាចឹងរៃនេះដៃធ្ងន់ណាស់បេងអើយហកប៉ះបានទៀតអូនណែអូនម៉ែហាអាចដឹងវាដៃធ្ងន់ហើយជើងវាក៏ធ្ងន់យកទៅទៅឃើញតែពងទាយំហាញសោះហ្នឹងអីអាផើសំដីហ្នឹងវាធ្ងន់ជាងអាដេញតាត់ជើងវាយដៃតែធ្លាប់លឺសុបត់ចម្រៀងគេជាងបងឈឺចុកឈាមឬអុកសរ៉េណត់អត់មិនអត់តែចង់ស្ដាប់អត់ចង់អញជាងឲ្យស្ដាប់យល់មក20ឆ្នាំក្នុងគុកដោយដៃស្រីល្អគ្មានខ្នើយដៃកាយទាំងថ្មខ្មៅអងក៏កជីវិតខំគេចាំមានលឺសូកក់ឈាមនៅអុកសនេតចឹងអញជាងទុកឲ្យមិនស្មើទុកពុន2តើអូចឹងបានយល់អាបេងណែឥឡូវអញមានទុកធ្ងន់ណាស់នៅក្នុងជីវិតរបស់អញអាបេងអញចុកខ្លាំងណាស់មើលទៅអញនៅមិនបានទេអញចាញ់ដៃអាចឹងរៃនឹងអាចដេកមិននោះអាចបក់មិនលហើយឥឡូវចេះឯងទៅហៅកូនស្រីរបស់អញមកតើឲ្យលឿនឡើងឲ្យលឿនឡើង
ើល្អហើយបងតែកើតអីណាមិនក៏ឈាមចោលមិនកើតអីទេគឺត្រូវចាញ់ដៃអាចឹងរែងចៅមេនុបវាលេងឪម៉ាត់រយ100វាមានអញញួរមានអីមកលេងបៃតាឡើងធ្ងន់ទាំងចាស់ដៃតែម្ដងអាបេងចាំមិនចឹងបៃតាតែមកទី8អីទៅឯណាបៃតាមិនទៅទេឥឡូវចាក់បេងអញផ្ដាំផ្ញើឯងផងណាបាទឯងមើលថែកូនស្រីរបស់យើងយើងទៅរករៀនចំណេះវិជ្ជាហើយរួចយើងទៅយកគ្រូរបស់យើងដើម្បីមកសងសឹកជាមួយវាទៀតអូយបៃតាបៃតាបៃតាទៅតែម្នាក់ឯងហ្នឹងទៅតែម្នាក់ឯងទេបុតឥឡូវបុតថែរសាខ្លួនផងណាបុតណាអាបេងឯងមើលថែបុតរបស់យើងផងបាទលោកចាស់យើងលីឯងសិនហើយអាបេងបៃតាថែរសាប្រកាយផងអូយបៃតាគូអានណាត់ខ្លាំងណាណានីហើយយ៉ាងម៉េចហ្នឹងយើងនៅព្រៃស្ងាត់តែពីរនាក់អញ្ចឹងហើយវាថៃហើយវាកាត់ស្អីនៅលើព្រៃតែពីរនាក់អញ្ចឹងហើយវាកាត់ស្អីគេហើយហើយម៉េចហ្នឹងដៃហ្នឹងយើងគិតថានៅក្នុងព្រៃតែពីរនាក់អញ្ចឹងយើងគិតហើយវាកាត់ស្អីហ្នឹងយើងគិតថាគិតអីដល់អេគិតធ្វើស្អីតបអសអឡូវហើយតលៀងចានហើយបោះកៅយើងបាទលោកតាមើលមុខអត់ញុតណា